បាទជារៀបសួរខ្មែរក្រហមបានមកដល់សៀមរាបហើយបាទចុះពីលិនកប៉ាល់ហោះមកឃ្លានបាទឥឡូវនឹងចូលពុជពាណិជ្ជឋានទន្លេសាបបាទនៃញ៉ាំបាយសិនបានទៅផ្ទះតាមក្រោយបាទយើងមានមកចំអុយបំលឿនបំត្រៃចំអុយយើងមានក្លងជូចំចំស៊ីគូបាទយើងមានក្លងមជូរគ្រឿងសាច់គោគ្រឿងសាច់គោយើងមានបំជូរត្រៃគោះគោបាទយើងមានយើងមិនហើយទៅដាក់ត្រីទេយើងហើយទៅដាក់គោះគោត្រីចិត្តត្រីរស់ឡើងបាទណែពន់ខ្ញុំថាត្រីរស់ចិត្តអត់ចូលចិត្តប្រកបកិត្តណែស្ដាយត្រីរស់ព្រោះតើបាទមានតែបងប្អូនខ្ញុំសូមថ្លែងអំណរអរគុណដល់បងប្អូនដែលជួយពអឲ្យខ្ញុំបានធ្វើដំណើរតាមយន្តហោះសុខសบายជាលោកម៉ៃកូមកដល់ជំរាបហើយបាទទទួលទានបាយហើយហ្នឹងបាទនឹងធ្វើដំណើរទៅបាទយើងបុកបាទយើងបុកឲ្យកង់ឡានឲ្យមកគេងមិនចាំចិត្តណែតយោយើងមកលៀនក្បាលហោះបាទបាទបានចាំទៅបាទមានអីទេបងប្អូនប្រណាមខ្ញុំបាទខ្ញុំថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់បងប្អូនដែលបានជួយពរដល់ខ្ញុំបាទអសនុកសុខសบายធ្វើដំណើរតាមយន្តហោះបាទឥឡូវនេះខ្ញុំបាទក៏ក្លៀនបាយដែរបាទទទួលទានបាយនៅពុជនីយដ្ឋានតំលៃសាបបាទនៅនៅសៀមរាបបាទសូមជួយពរដល់បងប្អូនសូមសនុកសុខសบายទាំងអស់គ្នាមានអីទេនេះណែខែ5ថ្ងៃទី31អាចខែបាទថ្ងៃណាណែបាទខែ Friday យើងចេញថ្ងៃ29បាទថ្ងៃព្រះនៅស្រុកអមរេចមកដល់នេះថ្ងៃសុខបាទបាទអរគុណច្រើនមានអីទេក្រុមជុំតំណឹងបាទជ្រាបលាហើយចាប់ពីថ្ងៃនេះតទៅបងប្អូននឹងបានទស្សនាវីដេអូផ្នែកក្រុមបាទបន្តទៅទៀតហើយបាទវីដេអូចប់ខែបាទវីដេអូចប់ខែបាទចប់ខែអរស្រុកស្រែបាទអ្នកនិយាយនឹងស្រុកស្រែដែរបាទអរគុណជ្រាបលាសុខសบายបាទអរផងផងពេញមកដែរមកពីអត់ក៏មានអ៊ីនធឺណិតបាទតែអត់មានអីតទេណាដៃបាក់ណាតោរ៉ាហូបដាក់ដាក់ជិះទៅដាក់ទៅខាងបងប្អូនឡាយចប់នៅគុំជំនីខាងទន្លេសាបនៅសៀមរាបចប់ពីកប៉ាល់ហោះមកបាទនៅលើនេះយើងជិះកប៉ាល់ហោះទៅពីទៅពីអារ៉ាប់បាទធ្វើដំណើរតាមរយៈទៅពីនោះបាទ10ម៉ោងពី Detroit មកដល់Istanbul នៅប្រទេសទួរគីហើយពី Istanbul មក Bangkok 9ម៉ោងហើយពី Bangkok មកនេះ1ម៉ោងកន្លះទេបាទអបងទីទេបាទអបងទីទេបាទឥឡូវហ្នឹងបាទហើយអត់ចូលចាំទេបងប្អូនមក1ម៉ោងកន្លះឡើយអត់អត់យូរទេបាទតែមានអីទេខ្ញុំបានរៀបរាប់មិញណាមួយខ្ញុំចាំបង្ហាញបងប្អូនថាយើងកំពុងបាទបងប្អូនទៅយើងទៅនៅ3ខែនិតចលខ្មែរបាទឥឡូវយើងធ្វើមកវិញតាមទទួលទានចលខ្មែរបាទបងប្អូនជើងទទួលទានចលខ្មែរវិញខ្ញុំថាបាទហើយក៏ខ្ញុំបានជួយពោះម្ដងហើយឲ្យជួយពោះម្ដងទៀតក៏បងប្អូនសុខសบายទាំងអស់គ្នាទៅកុំតែសុខសบายដែរបាទអរគុណជ្រាបលាសុខសบายបាទបាទអរគុណបងប្អូនជម្រាបលាសុខសប្បាយទាំងអស់គ្នាឲ្យជួបសុខចម្រើនសុខចម្រើនបាទជម្រាបសួរថ្ងៃនេះខែ6ថ្ងៃទី15នៃឆ្នាំ2024បាទនេះណែព្រឹកថ្ងៃសៅរ៍ថ្ងៃទី15ឬ16 16ឯង16ឯ15 16បាទថ្ងៃសៅរ៍បងប្អូនចាំតខែ6ថ្ងៃសៅរ៍ទី15ឬ16ចាំមើល calendar ខ្លួនឯងបងប្អូនចាំមើលប្រតិទិនខ្លួនឯងចុះបាទឆ្នាំ2024នេះនៅនិគមបាទណែ
លំហាត់ប្រានពេលព្រឹកឥឡូវហ្នឹងណែបាទបបោសិនបងប្អូនណែប៉ិនសណាងខ្ញុំសណាងបងប្អូនមកចំណែបាទបបោគេនៅពោះត្រីបងប្អូនពោះត្រីហ្នឹងណែបាទណែពងត្រីបាទហើយយើងមានចក្វៃបាទបងប្អូនណែដូចខ្ញុំបាទជម្រាបចឹងឥឡូវហ្នឹងវិលមកធម្មតាវិញហើយបានមកដល់ស្រុកភូមិបាទផ្លូវលំហាត់ប្រាណបាទបែកញើទាំងព្រឹកបងប្អូនណែឡើយត្រូវបបោត្រីមានពោះត្រីមានពងត្រីបាទបងត្រីក៏សួរថាអមណែអមចង់បានណែពោះត្រីពងត្រីទេបាទបាទបងប្អូនហើយនេះបែកនិយាយពីសង្គមចាស់បងប្អូនតើយើងជាម៉ួយបាទយើងណែទទួលទានប្រចាំថ្ងៃប្រចាំខែបានគេទុកពោះត្រីនិងពងត្រីនឹងជូនបាទដល់អញ្ចឹងបាទណែយើងសំណាងយើងអត់មែនម៉ួយទេបាទយើងមិនដែលទេស្រាប់មកកាត់សួរយើងបាទនេះចាត់ទុកជាសំណាងបាទខ្ញុំបាទឈ្មោះវណ្ណហេងគឺសំណាងទៅទីណាសំណាងបាទអរគុណច្រើនបងប្អូនណែអញ្ជើញទទួលទានបបោពោះត្រីជាមួយខ្ញុំនេះបបោត្រីបាទឆ្ងាញ់ចេញម្រេចបាទឆ្ងាញ់ប៉ោងភ្នែកបងប្អូនមានអីទេក្រណថាអញ្ជើញឆ្ងាញ់ជាមួយនឹងខ្ញុំបាទបាទណែចាំមើលខ្ញុំរណែអ្នកថតណែកាត់ជួយថតឲ្យបាទដឹងឲ្យចាំមើលមើលបាទថតឲ្យបាទដឹងហើយចា៎ជម្រាបសួរបាទណែថ្ងៃនេះជាថ្ងៃសំណាងខែ6ថ្ងៃទី15 16 10 14នេះ1515ត្រូវ15បាទណែបងប្អូនបបោត្រីណែបបោបាញ់កាញ់ត្រីបាទបបោបាញ់កាញ់ត្រីបាទអូនអ្នកលក់កត់សួរថាអមអមឯងចង់បានពោះត្រីនឹងពងត្រីទេខ្ញុំថាអូនេះពិសេសណាបងប្អូនពីសង្គមចាស់បងប្អូនតើឲ្យយើងម៉ួយបាទយើងម៉ួយប្រចាំណែកន្លែងគេហ្នឹងយើងញ៉ាំរាល់ថ្ងៃបានគេទឹកពងត្រីនិងពោះត្រីនឹងឲ្យយើងបើតែយើងអត់មែនម៉ួយទេជា forget that បងប្អូនគឺថាមិនគេមិនឲ្យទេបាទតែអញ្ចឹងខ្ញុំបាទអត់មែនម៉ួយទេគឺថាមកឆប់បាយយើងសំណាងបាទតែអញ្ចឹងសូមបងប្អូនចេញទទួលទានឲ្យបងប្អូនកំភ្លេចបបោបាញ់កាញ់យើងដាក់ចាក់ខ្វាយទៀតឆ្ងាញ់កប់ក្តៅបាទឆ្ងាញ់ចេញម្រេចប៉ុណ្ណាបងប្អូនក្តៅចេញម្រេចបងប្អូនសាម101បងប្អូនមេក្តៅចេញម្រេចនេះព្រឹកឡើងនឹងថាសំណងតែតិចអត់តិចទេក្តៅបាទមានអីទេខ្ញុំបាទខ្មែរកោមកដល់ផ្ទះសំបានរៀបចំបោសសម្អាតទៅហើយក៏បានរៀបបាទធ្វើលំហាត់ប្រាណតាមបែបបត់ពីដើមអញ្ចឹងមកធ្លាប់អញ្ចឹងបាទជីកង់ពីដើមយើងដើរដល់ឡើយយើងចូលមកជីកង់ឲ្យវាលយបន្តិចបងប្អូនយើងបានទៅបានឆ្ងាយតែអញ្ចឹងមានអីទេក្រណាសូមជូនពរដល់បងប្អូនដែលបានផ្ដល់កម្លាំងចិត្តដល់ខ្មែរកូនខ្ញុំបាទហើយដែលបងប្អូនជួយ concern ជួយ worry បាទជួយព្រួយបារម្ភពីសុខទុក្ខពីជីវិតខ្មែរកូនទៅដល់ទីណាហើយសុខសប្បាយជាទេខ្ញុំអរគុណមែនទែនបងប្អូនពិភពលោកដែលបងប្អូនបាទណែចូលចិត្តខ្ញុំបាទបងប្អូនទំនប់បំរុងខ្ញុំបាទបងប្អូនបាទស្រឡាញ់រាប់អានខ្ញុំបានពេលនេះខ្ញុំបាទសូមជូនពរសូមឲ្យបងប្អូនទទួលបាននូវសេចក្តីសុខចម្រុងចម្រើនរស់ស៊ីមានបានបាទទៅទីណាប្រកបដោយសុវត្ថិភាពបាទមានតែប៉ុណ្្នឹងទេសូមជម្រាបលាបាទអរគុណបាទនេះអូខេណាអ៊ំណាបាទបាទជម្រាបសួរនេះនៅនិគមបាទណែខ្ញុំបានលំហាត់ប្រាណឥឡូវមកអណែសានិគមបាទសូមជូនទស្សនីយភាពសានិគមបាទមានកន្លែងអស់លោកអីវ៉ាន់សពបាទមាននំមានជើងអង្គមានសាច់ជ្រូកបាទបាទជូនត្រួតត្រពីទឹកធាពេលព្រឹកនៅសានិគមបាទណែប្រាំជូនទស្សនីយភាពហើយឃើញមនុស្សបាទកកជាងនៅសាមកគោបាទណែឃើញកកជាងបាទណែបងប្អូនអនុការនំកូនចងបាទនៅថ្ងៃក្រោយជូនទស្សនីយភាពបន្តិចបន្តួចជូនបងប្អូនទស្សនាជាជាងខ្ញុំបាទទៅដល់ទីណា
បាទថតទស្សនីយភាពបាទតែនេះបើខ្ញុំមិនយល់ទេណាមកកែពេញឈក់ចង់កែមិនកែចាកែបាទអត់ខ្ញុំអត់អាប់រែអប់អាយ៉ាហ៊ីងអូហ៊ីងអូហ៊ីងអាប់រែអត់ហ្នឹងអត់បាយមួយឆ្នាំមកម៉ានដងណែខ្ញុំមិននៅនឹងប៉ុណ្ណឹងក្រានដែរយូរយូរមកដល់នឹងម្ដងយល់ណាជីសតខ្លែងណាអបាយតែមកដល់ឡាយណែបាទអរគុណបងប្អូនមានអីទេរានជុំទស្សនីយភាពទីទួយបាទអានេះបងប្អូនត្រីបាយម្ដងមិនបានមិនខ្ញុំដឹងទៅត្រីបាយម្ដងខ្ញុំនិយាយកុហកទៅទេដល់នេះឃើញមនុស្សច្រើនបាទមនុស្សច្រើនបាទមកដល់ទៀតហើយអរគុណបាទ3ឆ្នាំហើយតែមកទៀតបងប្អូនអានេះទីប្រឹកឆ្ងាញ់ណាស់បងប្អូនមកបាទឆ្ងាញ់មែនទេបាទចាក់អឺបាក់នេះជូនទិញជួយទៅបងប្អូនក្រានទៅថាយើងតែគ្នាមើលលេងបាទក្រានទៅថាឃើញទស្សនីយភាពពេលព្រឹកបាទណែមនុស្សច្រើនបាទបងមនុស្សច្រើនយើងថតទៅស្អាតបងប្អូនថតទៅស្អាតបាទខ្ញុំពីយ៉ាងបានកូនកូនមិនមានណែបាទខ្ញុំបាននេះកន្លែងដូរប្រាក់បងប្អូនបាទដូរលុយបាទនេះណែឡើយបងប្អូនឃើញអីយកនឹងទៅបងប្អូនស្អាតមកទៀតបាទអរគុណច្រើនណាស់ស្អាតមកនេះជីវិតខ្ញុំមានដែរហើយនោះបាទបាទខ្ញុំមានដែរហើយទិញថែមនឹងដាក់កតនាបាទកតាបើថតក៏ឲ្យទិញពងផងបើខ្ញុំមានគ្រប់តែឲ្យទិញទៀតនឹងយកទៅដាក់តនាបាទទិញថែមបាទណាមានអីទេបងប្អូនជូនទស្សនីយភាពពេលព្រឹកនៅផ្សារនិគមថ្ងៃសៅរ៍ទី15ឆ្នាំ2024បាទនៅនិគមឃុំជ្រោយស្ដៅបាទមើលលេងបងប្អូនម៉ែកូមកដល់ផ្ទះសុខសบายជាទេបាទឡាយក៏ដើរជិះច្របទៅបាទបាទតែមនុស្សច្រើនខុសខោថតទៅស្អាតបងប្អូនបាទតាឡាយតាថ្ងៃនេះតាឡាយអរគុណច្រើនបាទបងប្អូនមិនបានយកឲ្យច្បាស់លាស់ឲ្យទេក្រានជូនទស្សនីយភាពបាទប៉ុណ្ណេះបើយកច្បាស់បន្តិចព្រោះវាមានបាញ់ឆៅមសួរបាទបាញ់ឆៅវាមានគួងក្រក់អត់មានមិនក្រក់មានឆាកន្ទាវអូឆ្ងាញ់បាទឆ្ងាញ់ចេញម្រេចបងប្អូនហើយបាទបើតាមិនឆ្ងាញ់ទេខ្ញុំឲ្យបងប្អូនជីកប៉ាល់ហោះមកជីខ្ញុំទៅបងប្អូនបាទមិនមែនបាទនៃសក់ម៉ែសំហោបអានេះអូខំជាតិចាអរគុណបាទខ្ញុំអ្នកតំណើរទេបាទណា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 ព្រះបោបាទគេហៅបបគេហៅព្រះបោបាទបបគ្រឿងបាទបបគ្រឿងបាទអរគុណបងប្អូនទៅប៉ុណ្ណឹងទេខ្ញុំទៅទៀតហើយបាទលំហាត់ប្រានជីកកង់ម្លើយបាទស្តាប់បាយថតជូនបងប្អូនទស្សនាបាទប៉ុណ្ណឹងទេបាទជម្រាបលាសុខសប្បាយ